តែលុយ100អញ្ចឹងនិយាយថាលុយ100នៅក្នុងកងក៏គ្មានផងនេះជាលើកទី2សម្រាប់ខ្ញុំរៀននៅ CO ខ្ញុំមិនមែនជាសមាជិក CO ប៉ុន្តែខ្ញុំបានរៀន2វគ្គហើយសម្រាប់2ថ្ងៃនេះខ្ញុំទទួលបានចំណេះដឹងចឹងនិយាយថាពីមុនខ្ញុំបើកអាជីវកម្មអត់ចេះចាត់ចែងលុយទេយើងអត់ដឹងរបៀបនៃការចាត់ចែងហិរញ្ញវត្ថុហ្នឹងទៅធ្វើឲ្យវាប៉ះពាល់ពេលខ្លះយើងសំបីតាលុយ100អញ្ចឹងនិយាយថាលុយ100នៅក្នុងកងក៏គ្មានផងសម្រាប់ខ្ញុំនឹងយកអាជំនាញផ្នែកគ្រប់គ្រងហិរញ្ញវត្ថុហ្នឹងទៅអនុវត្តតែម្ដងអញ្ចឹងស្អែកចាប់ផ្ដើមប្រជុំបុគ្គលិកទាំងអស់ដើម្បីរៀបចំការងារឡើងវិញរៀបចំរចនាសម្ព័ន្ធឡើងវិញបាទ